Lấy bán thì tôi cùng nó liên thư template từ mũi cứ report bỏ công năng xịt ngay bao giờ công năng xịt ngay bao giờ có thua cá có chụp màu mát có trên màu mát rồi dựng vào và scan rồi thì tôi xin scan nâng cứ dựng miền data vì chúng xin scan code miền data trên pin machine này cái miền report vào code còn miền report code chụp bao rồi ta có chụp màu mát trên màu mát rồi report xem là thế không nâng bản thân về cái dùng report nâng từ detail at time tiếp vì អត់បានដូចដែលយើងចង់បានទៅតាមផ្នែកផ្សេងៗបត់ voice cat ហើយយើង copy មកក្នុង template របស់យើងមកអញ្ចឹងយើងចូលទៅមើល template របស់ Excel របស់យើង Excel របស់យើងនេះយើងមាន4តែតួង sheet ទី1 fingerprint ទី1 fingerprint sheet ទី2អូខេ sheet ទី2 list worker ហើយ sheet ទី3 attendance worker total អានឹងទី4ចុងក្រោយហ្នឹងគឺ total sprite worker អញ្ចឹងអានេះគឺជា data ដែលយើងយកចេញពី voice scan អញ្ចឹងការប្រើប្រាស់ voice scan ក៏យើង recommend ឲ្យប្រើ voice scan មួយដែរគេថាគាត់មានថ្លៃដែរចាប់ពីជា300ឬនេះថ្លៃមានថាយើងអាច scan លឿនព្រោះកម្មករឬកម្លាំងយើងរាប់រយនាក់បើយើង scan យូរយើងនឹងខាត់ពេលរបស់យើងអញ្ចឹងយើងគិតឲ្យលឿនហើយត្រឹមត្រូវក្នុងនោះហើយយើងអាចយកបានអញ្ចឹងអានេះយើងយក report មកចឹង report វាចេញយកមកហើយនៅក្នុង last name នេះហេតុអីបានយើងដាក់ last name អញ្ចឹងយើងដាក់ឈ្មោះពេលយើង register យើងដាក់ឈ្មោះខាងនេះមក last name យើងដាក់លេខកូដនឹងមកដើម្បីយើងទាមទារទៅតាមម៉ាស៊ីនមកវាយើងទាមទារលេខកូដហ្នឹងដើម្បីយើងយកចាប់កូដសំខាន់គឺកូដមួយនេះគឺសំខាន់ជាងគេអញ្ចឹងយើងយកចាប់កូដហ្នឹងមកក្នុង ID worker ហ្នឹងគឺអូខេ ID ហ្នឹងអញ្ចឹងក្នុងនេះកម្លាំងពលកម្មប្រចាំថ្ងៃយើងអញ្ចឹង template របស់យើងទី1គឺយើងរៀបចំមកថាលេខរៀងលេខ ID នេះ ID ហ្នឹងដែលយើងនិយាយជាបើហ្នឹងគឺកូដហ្នឹងគឺដូចគ្នាអញ្ចឹងមានតែមួយម្នាក់ឯងអញ្ចឹងឧទាហរណ៍មេកាគាត់ប្រើកូដមួយហ្នឹងអញ្ចឹងមេកាហ្នឹងឈ្មោះអីគេអញ្ចឹងឈ្មោះគាត់មានឈ្មោះខ្មែរឈ្មោះអង់គ្លេសអញ្ចឹងគាត់សេឈ្មោះអង់គ្លេសមកហើយតួនាទីគាត់ជាមេកាឬជាកម្លាំងក៏ជាងឬកម្មករឬស្អីផ្សេងជាងជំនាញដែលយើងដាក់ឲ្យយើងរើសគាត់ចូលហ្នឹងហើយភេទអីគេខ្លះមានភេទប្រុសភេទស្រីអញ្ចឹងតម្លៃពលកម្មគាត់បានលេខគណនីរបស់គាត់បានហើយលេខវិញក្នុងនេះយើងបើកតាមណាក៏បានដែរពីនេះធនាគារហ្នឹងអញ្ចឹងយើងបើកហ្នឹងមកអញ្ចឹងខ្ញុំអត់ដាក់ឲ្យទេកន្លែងហ្នឹងយើងអាចបំពេញទៅយើងយកទៅរៀបចំហើយយើងបំពេញលេខតែជាក់ស្ដែងមកហើយលេខទូរស័ព្ទអញ្ចឹងការបំពេញជាក់ស្ដែងក្នុងហ្នឹងមកហើយនៅក្នុងលេខរៀងនេះនៅក្នុងលេខរៀងយើងមានរូបមន្តមួយដែរស្រួលនៅក្នុងការ filter នៅក្នុងការ sort ចានេះរូបមន្តហ្នឹងគឺអីគេអញ្ចឹងរូបមន្តហ្នឹងយើងប្រើវាសម្រាប់ filter ទៅវិញទៅមកមានតែ field data ដល់ខ្ញុំចង់មើលនេះខ្ញុំ select ទៅ2ឬ3នេះអញ្ចឹងខ្ញុំអត់ហត់រាប់ថាអូអានឹងមានប៉ុន្មានអ្នកឯងអញ្ចឹងខ្ញុំ select មករួចមកឃើញហើយទាំងអស់អញ្ចឹងអ្វីដែលយើង select គឺមាន5អ្នកអញ្ចឹង note ហ្នឹងគឺវារាប់អូតូហ្នឹងអត់វាអត់មានដាច់ថាអូខេអានេះគឺរោ4លេខបានរោ3រោ7អត់ទេវាគឺវារត់ទៅតាមរូបហ្នឹងពេលខ្លះក៏វាមានចំណុចមានថាវាមានបញ្ហាវិញដែរនៅពេលដែលកន្លែងខ្លះយើងប្រើនឹងជាកូដឬប្រើជាអីយើងមានបញ្ហាវិញដែលថាវារត់អូតូរហូតអញ្ចឹងវាចាប់នេះអញ្ចឹងបើយើងយល់នេះជា ID code វារត់ទៅប៉ុន្តែនេះនៅដែរទេអញ្ចឹងយើងចាប់នេះវិញយើងក៏ដើម្បីរាប់ថាអូខេស៊ូគ្រប់មេការមានប្រហែលញ៉ាំភ្លេចញ៉ាំបានរាប់អញ្ចឹងខ្ញុំ select ទៅខ្ញុំ clear នេះវិញមកខ្ញុំ select ទៅមេការមកខ្ញុំមើលតួនាទីប្រកបអញ្ចឹងក្នុងនេះវាដោយសារ format ទី1ទី2ឈ្មោះអញ្ចឹងយើងក្នុងនេះយើងមានតួនាទីប្រកបអញ្ចឹងគាត់អូខេដាក់មេការយើង filter ទៅមេការមកមេការមាន10នាក់អញ្ចឹងយើង select មក10នាក់មកនឹងបើយើង cross filter យ៉ាអញ្ចឹងប្រភេទមួយយើងដាក់មកអញ្ចឹងឈ្មោះពពេញ format មេការអញ្ចឹងទៅនឹង data នៅក្នុងអត់ទេបានយើងមាន list យើងមានក្នុងនេះយើងមាន data នៅក្នុងហ្នឹងយើងមានជំនាញអញ្ចឹងយើងដាក់មកយើងចង់ដាក់ data ហ្នឹងយើងចូលឲ្យ data យើងចូល data validation ហ្នឹងយើងចូលមកមាន list មួយមានdata validation ហ្នឹងមាន setting import alarm អញ្ចឹងវាចូលមកអញ្ចឹងបើយើងអត់ចង់ដាក់អីទេយើងយកអានេះមកអានេះក្នុងនេះយើងចង់លេខនេះមកអញ្ចឹងយើងយក list អញ្ចឹងវាចូល list មកវាមាន data between
ចឹងមានសរសអញ្ចឹងយើងមកសរសេរក្នុងនេះបានទេបើតិចតួចយើងសរសេរក្នុងប្រអប់នឹងមកយើងមិនចាំប្រើរូបមន្តច្រើនក៏បានដែរដល់ពេលដែលយើង copy ឬយើង pattern ផ្សេងវាទៅជាមួយគ្នាដែរអញ្ចឹងមេការចូលមកអញ្ចឹងពេលយើងសេមកយើងត្រូវមួយមានន័យថាវា enter ទៅមួយហើយវាចុះបន្ទាត់មួយវាចុះបន្ទាត់មួយចុះបន្ទាត់មួយអញ្ចឹងយើងអូខេទៅចឹងអូខេមកពេលអញ្ចឹងវាចេញមកយើងចុចទៅ data នេះមកយើងចង់ select អីខ្លះអញ្ចឹងវាមានអាណាសេតានមុនអានឹងវារត់ពុនគេអញ្ចឹងចឹងវាមានឃើញក្ប៊ីហ្នឹងមានន័យថាវាចុះបន្ទាត់អញ្ចឹងយកបន្ទាត់មួយមកជាងកម្មកអូខេអញ្ចឹងយើងសេក្នុងហ្នឹងមកអានេះដូចគ្នាដែរអានេះតម្លៃយើងដាក់ឲ្យគាត់យើងគិតថាឲ្យគាត់ប៉ុន្មានយើងធ្វើប៉ុណ្្នឹងមកហើយវិញលេខគណនីអូខេហើយអានេះគឺចំនួនក្រុមចំនួននេះយើង fill មកយើងធ្វើឲ្យគាត់កាន់តែមួយក្រុមហើយយើងប្រហែលមួយក្រុមមាន10នាក់5នាក់6នាក់អាស្រ័យទៅលើការងាររបស់យើងជាក់ស្ដែងក្រុមខ្លះមាន20នាក់ទៅបើយើងអាចហ៊ានពីណាជំនាញក្នុងការគ្រប់គ្រងមើលគាត់ដិតដល់ចាំមើលការងារគាត់ទៅយើងរៀបការងារជាក្រុមមកដើម្បីមានប្រសិទ្ធភាពអញ្ចឹងពេលខ្លះយើងមានអ្នកថ្មីក្នុងនេះអ្នកធ្វើការអញ្ចឹងយើងរីម៉ាក់ថាអូខេត្រឹមនេះត្រឹមក្លឹបនេះយើងរីម៉ាក់មកទេតែយើងរីម៉ាក់ខ្លះអញ្ចឹងរីម៉ាក់ថាចំណាំរបស់យើងមកថាអូមានអ្នកថ្មីចូលមានអ្នកឈប់មានអ្នកសុំឈប់មានអ្នកពេលខ្លះករណីគាត់ធ្វើខុសទៅអីយើងត្រូវបញ្ឈប់ហើយយើងបើកលុយគាត់ផ្ដាច់ទៅហ្នឹងយើង note ទុកក្នុងដែរចឹងនេះតើតើនឹងការចុះឈ្មោះអូមានអ្នកថ្មីគាត់បានចុះឈ្មោះនៅគាត់ចូលមកគាត់មានការឈ្មោះយ៉ាងទៅថយ position គេចេញមកថាបើអ្នកអាចចុះឈ្មោះអត់មាន scan គឺអត់មានការបើកលុយអ្នកធ្វើមិនធ្វើទៅអញ្ចឹងអាហ្នឹងយើងត្រូវ scan ហើយយើងត្រូវច្បាស់ខ្លួនយើងថាហ្នឹងយើងបានមានលេខកូដលេខ ID យើងនៅអញ្ចឹងលេខសម្គាល់នេះក៏ remark ខ្លួនឯងមកចំណាំមិនខ្លះអាហ្នឹងលេខ ID សម្រាប់ទៀមទាត់មានថាពេលខ្លះយើងផ្ញើឯកសារនៅគណនីផ្ញើយើងបកវិញហើយយើងយកមកទៀមទាត់អញ្ចឹងយើងចាប់កូដនឹងត្រូវគ្នាគេនឹងត្រូវគ្នាអានេះយើងមានរូបមន្តយើងប្រើមួយមានរូបមន្តអ៊ីទេរូបមន្ត if យើងធម្មតាទេស្មើមកហើយក្ប៊ីមួយអានេះក៏ទៀមទាត់ដែរនេះយើងទៀមទាត់គណនីអញ្ចឹងលេខគណនីវិញអញ្ចឹងគាត់យកមកវិញមកយើងយកទៀមទាត់មួយគ្នាមកអានេះក៏ដូចគ្នាដែរជានៅក្នុងនេះវាអត់មានអីច្រើនទេតែរូបមន្តក៏មិនច្រើនដែរពីច្រើនយើងសេទេរូបមន្តមាន data ខ្លះ data តិចតួចនៅក្នុងហ្នឹងហើយ if ការប្រើ if ទៀមទាត់ហ្នឹងអញ្ចឹងយើងទៀមទាត់វាទៅអញ្ចឹង if អញ្ចឹងយើងស្មើវាថានេះ a b4 អូខេ b4 នឹង row 4ស្មើ o4 នេះវាចេញមកយើងពេលយើងសរសេរអក្សរយើងត្រូវដាក់ថ្មិញកណ្ដោទាំងពីរមកអញ្ចឹងវាចេញមក true នេះចេញមក true ហើយយើងគួយមួយទៀតមកបើវាខុសពីគ្នានេះវាចេញមក false វាអត់ទៅយើងចង់ដាក់ OK ឬ no តាមចិត្តរបស់យើង aggregate get ហ្នឹងគឺជារូបមន្តមួយដែលយើងបានរៀបរាប់ទៅក្នុងវីដេអូមុនដែរហើយអូតូវាទៅនឹង hidden ហើយយើងកំណត់ customize cell ហើយចឹងទៅនឹង data validation list សម្រាប់ការបដូរ data ហើយនឹងប្រើរូបមន្ត e សម្រាប់ទៀងទាត់មួយចំនួនហើយរូបមន្តទាញយកទៅនៃ data ពី sheet ផ្សេងពី fingerprint ឬ attendance worker ចឹងយើង select ខាងមួយចំនួនដើម្បីផ្លាស់ប្ដូរដើម្បីឲ្យរូបមន្តរត់តាមលំដាប់ដោយនៅក្នុងការប្រើរូបមន្តដូចជា e អញ្ចឹងរូបមន្តមួយចំនួនរូបមន្ត e យើងប្រើច្រើនដែររូបមន្ត offset អាចប្រើសម្រាប់ទិន្នន័យ sys រូបមន្ត conata ប្រើសម្រាប់យើងក្នុងនេះយើងប្រើសម្រាប់ទាញនៅក្នុង cell ហើយក្នុងនេះទៀតយើងប្រើសម្រាប់ទាញទិន្នន័យក្នុងលក្ខខណ្ឌ if error column សម្រាប់ទាញទិន្នន័យទៅតាម future មួយ match សម្រាប់ទាញទិន្នន័យយកដែរឲ្យត្រូវតាមទីតាំង cell indirect ដូចគ្នាដែរទាញយកតាម cell លក្ខខណ្ឌដែរហើយនឹង VLOOKUP អញ្ចឹងក្នុងនេះគឺបើយើងចង់ detail រូបមន្តមួយយើងអាចទៅមើល function របស់វាមួយទៅប៉ុន្តែខ្ញុំយកទៅរូបមន្តណាដែលអាចជាមកប្រើជាមួយគ្នាបានឧទាហរណ៍យើងប្រើដើម្បីទាញទៅក្នុងអញ្ចឹងយើងចូលមក file Excel យើងវិញមកអញ្ចឹងទៅយើងប្រើរូបមន្តទី1យើងបលក្ខខណ្ឌអញ្ចឹងរូបមន្តរបស់លក្ខខណ្ឌ conditional format តែមានពណ៌នេះអញ្ចឹងពណ៌នឹងទាំងអស់ហ្នឹងគឺយើងអត់ហត់មានថាយើងអត់ធ្វើមួយលេបមួយទេយើងដូរទៅ style យើងដូរ text យកក្នុងជាងជំនាញគាត់មានពណ៌អីយើងអ្នក set ទៅពីច្រើនយើង set ទៅមេការក្នុងនេះចឹងមេការគាត់មានពណ៌ហ្នឹងយើងចំណាំមកពណ៌ហ្នឹងមេការក្នុងក្រុមហ្នឹងគាត់មានមេការអ្នកគេមេការ10នាក់អញ្ចឹងដើម្បីចូលបានចំណុចសំខាន់គឺ
conditional formatting ហ្នឹងវាមានលក្ខខណ្ឌកំណត់ច្រើននៅក្នុងហ្នឹងខ្ញុំចង់ចូលទៅក្នុងហ្នឹងគឺអាចយើងដាក់ cell នៅក្នុងណាមួយដែលរបស់គេមានស្រាប់ហ្នឹងយើងដាក់មកចឹងថាគេកំណត់បែបខ្លះយើងចូល home មកនេះ home តមកចូល conditional format ហ្នឹងហើយទៅបើយើងមានតែបើយើងចង់បង្កើតថ្មីយើងយកពាក្យ new មកតែបើយើងគ្រាន់តែទៅមើលរបស់គេសិនយើងយកពាក្យ manage ចឹងសិនមកអញ្ចឹងនេះអញ្ចឹងវាមានលក្ខខណ្ឌ4យើងស្មើគេលក្ខខណ្ឌស្មើនឹងបញ្ឈប់អញ្ចឹងវាចេញពួកអីអញ្ចឹង mega យើងចេញពួកអីអញ្ចឹងយើងលេងទៅតាមនឹងមក and register យើងចេញពួកអីអញ្ចឹងអូខេមកហើយបើយើងចង់ edit មកក្នុងនឹងគឺយើងចង់មើលថាអូខេមានគេមានការកំណត់ឲ្យខ្លះក្នុងនឹងអញ្ចឹងនៅក្នុងនេះអូខេ4ស្មើនឹងឈប់អញ្ចឹងរូបមន្តគេប្រើនេះ use a formula to determine which cells to format អញ្ចឹងក្នុងលក្ខខណ្ឌមួយហ្នឹងគឺយើងអាចមកយើងចង់ដូរ format របស់គេអញ្ចឹង field របស់គេគឺយកមួយណាតែនៅក្នុងនេះគឺយក field ឬយកអញ្ចឹងគេដូរ font យើងដូរ font យកពណ៌ក្រហមឬយើងចង់ដូរ number ដូរលេខផ្សេងតិចនៅក្នុងនេះបានយើង play ណាក៏សម័យបើយើងណាចាំបាច់អានេះយើងចង់បានបែបហ្នឹងយើងដូរមកបែបហ្នឹងមកយើងចង់ដាក់ border ជុំវិញក្នុងហ្នឹងក៏បានដែរអញ្ចឹងអានេះយើងដូរតែពណ៌អសទេអញ្ចឹងដូរពណ៌អសយើងដាក់ឲ្យពណ៌អសនេះយើងកន្លែងដូរមកយើងយកពណ៌ក្រហមមកយើងចុច OK ទៅហើយចុច OK ទៀតទៅអញ្ចឹងនៅក្នុង format ហ្នឹងអូខេហើយយើងចង់ apply នេះគេ apply to ណា apply to ពីណាអញ្ចឹង apply to នេះអញ្ចឹង apply to នោះមានន័យថាយើងចង់ដាក់ពី A column មួយណាទៅដល់ row មួយណាឬ row មួយពី row ណាដល់ column ណាអញ្ចឹងក្នុងនេះយើងដាក់ពី column A ទៅដល់ L ហើយពី row លេខ4ទៅដល់ row លេខ103អញ្ចឹងនៅពេលដែលយើងដាក់ cursor ក្នុងហ្នឹងអញ្ចឹងយើងអាច scroll បានហើយអញ្ចឹងថានេះអាកន្លែងឡាញដាច់យើងឃើញដាច់ចុចហ្នឹងអត់អញ្ចឹងយើង apply ទាំងអស់គឺនៅក្នុងហ្នឹងហើយនៅពេលខ្លះវាឃើញក្នុងហ្នឹងវាញ៉ៃវាអាចធ្វើតឹងដែរអញ្ចឹងយើង clean វាមក clean មានណាយើងធ្វើមិនដាក់ឲ្យកុំឲ្យវាមាន data មានក្ប៊ីមានអីញ៉ៃនៅក្នុងហ្នឹងផ្សេងទៀតឧទាហរណ៍អញ្ចឹងយើងអត់ឲ្យវាមានច្រើនទេអញ្ចឹងយើងដឹងគោលដៅយើង apply មួយណាយើងដាក់ទៅក្នុងមួយហ្នឹងទៅអូខេអញ្ចឹងយើងចុច apply ទៅវាអូខេហើយខ្ញុំអត់មានកែទេអញ្ចឹងក្នុងលក្ខខណ្ឌហ្នឹងគឺទៅប៉ុណ្្នឹងទេតោះបើយើងយក new ហើយយកនេះ formula មកហើយយើង tick formula នេះមកហើយយើងស្មើគេអញ្ចឹងការសរសេរយើងត្រូវមានទ្វីងកណ្ដោអញ្ចឹងយើងស្មើ mega មកហើយយើងបិទទ្វីងកណ្ដោវិញមកអញ្ចឹងធ្វើ mega ហ្នឹងមានន័យថា mega ឲ្យសរសេរដូចគ្នានេះឧទាហរណ៍នេះមាន space ក្នុងនេះក៏មាន space ដែរហើយដុល្លារនេះបើយើងចង់ឲ្យវារត់មានថាបើយើងដាក់ដុល្លារ fix ហ្នឹងវាធ្វើឲ្យវានៅតែ cell មួយហ្នឹងហើយអញ្ចឹងយើងដោះជាមកយើងឲ្យវារត់ថាឲ្យរត់ទៅ row ទេ column វាអត់រត់ទេអញ្ចឹងយើងចង់លេងពណ៌អូខេយើងចុចមកខ្ញុំចង់ filter mega ពណ៌គេពណ៌ក្រហមដូរពណ៌ក្រហមឬខ្ញុំដាក់ដូចពណ៌ខ្ញុំមកហើយខ្ញុំចុច OK ទៅហើយខ្ញុំចុច OK ទៀតទៅអញ្ចឹង mega នៅក្នុងហ្នឹងខ្ញុំ apply ទៅពណ៌ហ្នឹងមួយចេញមកពណ៌ក្រហមឲ្យមាន mega តែអត់ទេខ្ញុំដកវិញអញ្ចឹងក្នុងនេះក៏ដូចគ្នាដែរលក្ខចូល train នេះមកហើយយើងចូល number នេះតេតងលុយអញ្ចឹងយើងដុល្លារអញ្ចឹងយើងចង់ដាក់ដុល្លារយើងមក custom home ណា custom ហ្នឹងមក custom ហ្នឹងហើយយើងសេទៅយក ក្ប៊ីមួយមកលេខយើងកាត់ខ្ទុយហើយយើងដាក់ត្រង់ជ្រុកហើយយើងចង់ដាក់ដុល្លារយើង space តិចទៅវាចេញនេះឧទាហរណ៍ចេញអញ្ចឹងវាចេញមកលទ្ធផលប៉ុណ្ណឹងវាហើយអញ្ចឹងយើងដូរមក real វិញមកអញ្ចឹងនៅក្នុង cell ហ្នឹងតែយើងវាយដល់ខ្ញុំលុបចោលនេះមួយខ្ញុំលុបចោលតែខ្ញុំវាយទៅប៉ុណ្ណេះវាចេញ12 real 1200 1000អញ្ចឹងវាប៉ុណ្ណឹងបើវា1000អញ្ចឹងវា60000នោះយើងវាយ0មកវាក្ប៊ីឲ្យអញ្ចឹងយើងកំណត់ក្នុងនឹងបានអូខេចឹងក្នុងលក្ខខណ្ឌដូចគ្នាណានេះយើងក៏កំណត់ដែរណា register ចេញពួកអីអញ្ចឹងយើងកំណត់មកយើងទាញវាពីក្នុងនឹងមកអញ្ចឹងការកំណត់តែមួយទេរូបមន្តក៏មិនខុសគ្នាដែរនៅពេលដែលយើងคลิก
យើងអត់ click យើងដាក់ select ទាំងអស់ចេះវាពេលយើងចុចនេះមកវាចេញមកទាំងអស់ថាមានលក្ខខណ្ឌអីខ្លះនៅក្នុងហ្នឹងតែឧទាហរណ៍យើង click ទៅ cell យើងដាក់តា cursor យើងនៅក្នុង cell នឹងមួយយើងចូល minute មកវាមានតែពីរឯងនៅក្នុង cell ហ្នឹងវាមានតែ register និង unregister ទេអញ្ចឹងយើងអាចចូលមកការ apply វាចេញពីកន្លែងណាទៅអញ្ចឹង register វា apply បានតែពោនៅក្នុងនឹងក៏មើលនៅក្នុងនឹងថាអូខេ register ពួកអីពេលយើងដូរ text មកវាទៅ register unregister វាដូរមកលើវិញអញ្ចឹងវាដូរទៅតាមយើងដែលចង់បានលក្ខខណ្ឌដូចគ្នាអានេះ if